ពុទ្ធសាសនាញាណកណាតៃរសាឧបោសតតាមតាមអីតាមៈហើយកណាមើលរឿងប៉ុន្តែរឿងហ្នឹងមានន័យអប់រំយល់ដឹងពីសង្គមប៉ុន្តែកណាមិនបានមើលរំជ្រៀងលបែងទេតែកណាដាច់ឧបោសតទេយើងពិនិត្យមើលថាស្អីវាជាកុសត្រូវដល់កុសលធម៌ ລະបែងដែលជាសត្រូវដល់កុសលធម៌ដូចយើងអានសភៅរឿងរឿងដែរតាទីហោះដូចជាដក 1 Chẳng mà trong cõi nơi từ lời ca vi này chạy thật tớ vì chưa sạch trâu đó có sao là thua rửa ọt vì bà chào chật dương ở cao kể lại rửa ọt nên chẳng nhóm sở lanh ở vầy đã chìa rộp bọc khả máy nó chỉ chứ mốt tớ ca uốn áng trong ở kỳ đăng thàm miền đi miền nút thì lô phẹt mùa lịch chật để tên nâng ấy lô phẹt mùa lịch chật nâng ai miền nè tại vì cản ốc nông lô phẹt mùa lịch chật nâng ai อวดนั่นគ្មានអីក្រៅវាខ្លាចអន់ទេឃើញបើមិនខ្លាចអន់មិនអួតទេប្រម៉ូតហ្នឹងប្រម៉ូតមកវាខ្លាចអន់ឈ្មោះហៀអុយបង្កាត់មន់គួយបាអូសួរថាមានសំណួរ ម្ដាយខ្ញុំកណាបានទៅចោលខ្ញុំកណារយៈពេលរឿងហេតុអ្វីក៏កាត់ចិត្តដាច់នឹងយើងកុំព្យាយាមយល់អីអញ្ចឹងណាព្រោះចិត្តគាត់នៅនឹងគាត់បើយើងរស់នៅអត់គាត់រហូតដល់ធ្លាប់ទៅហើយអាគិតថារស់ចឹងទៀតទៅមិនអីទេហ្នឹងរស់នៅអញ្ចឹងទៀតទៅព្រោះគាត់អត់ត្រូវការយើងផងហើយម្យ៉ាងទៀតបើសិនជាយើងមានចិត្តថាចង់ជួយឧបត្ថម្ភគាត់អីពីចង្អាយអីអានឹងវា ជារឿងចិត្តសប្បុរសរបស់យើងទេប៉ុន្តែបើគិតថាគាត់មានកូនថ្មីទៀតហើយគាត់មានគ្រួសារថ្មីទៀតហើយការទៅចិត្តរបស់យើងអាចជាបញ្ហាដល់គាត់ទៅវិញអញ្ចឹងណាហ្នឹងហើយអញ្ចឹងជាការពិតណាស់ថាបើសិនជាគាត់ត្រូវការយើងត្រូវការយើងហើយយើងគិតថាអាចជួយគាត់បានដោយប្រការណាមួយយើងជួយចោះតែបើគាត់មានគ្រួសារថ្មីហើយគាត់ មានកូនចៅផ្សេងទៀតហើយការចូលទៅរបស់យើងអាចជាបញ្ហាកើតការចំណែនកើតការឈ្លោះអីញ៉ៃញ៉ៃច្រើនណាអញ្ចឹងបើយើងធ្លាប់រស់អត់អញ្ចឹងឯងអត់ទៀតទៅមានអីទេក៏គ្មានបាបកម្មស្អីទេគ្មានទេ